មកធ្វើ clip แบบ prank អមមៃហេឡូស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើ clip แบบ prank អមមៃដោយមកហាមៃថាចាញ់ហើយខ្ញុំមិនធ្វើមីឲ្យហូតថាមិនធ្វើមីអីមីបាត់មីការ៉េតែបាត់ហើយតិចណាតែអត់យកមីការ៉េបាត់ផាសខ្លាំងទេបាទយើងទៅតែយើងតែមិនដឹងថាយើងនឹងធ្វើមីឲ្យបែបណាគឺយើងនឹងធ្វើឲ្យមីឲ្យបែបយកមីការ៉េមានទឹកដោះគោឆៅហើយហើយជារឿងធម្មតាយើងហូបមីមួយដោះគោបានហើយតែអ្វីដែលនោះគឺយើងដាក់រ៉ូឌីតែរ៉ូឌីយើងរ៉ូឌីនេះរ៉ូឌីទុំយ៉ាំតែយើងអត់ដាក់អត់អស់ហើយដាក់តែពាក់កណ្ដាលហើយយើងមើលថាអ្មីដឹងទេថាវានឹងរសជាតិយ៉ាងម៉េចគេតាមប៉ាត់ហ្នឹងគឺចង់ដាក់ទឹកម្ទេសតែមានរហ័សទឹកម្ទេសវាដូចបែបធម្មតាបែបរ៉ូឌីណាវាផ្លែរ៉ូឌីមួយនេះមួយនេះមីអមៃហូបទៅបែបអមៃហូបទៅបែបទៅសុកសុកវាក៏ពីងអាយឌីនឹងមកថាចង់ធ្វើយ៉ាងហ្នឹងតែអមៃអត់ដឹងជាមួយសាកសិនហើយយើងធ្វើមិនតោះ let's go ចង់ដឹងដល់អាចដឹងការចង់ដឹង reaction របស់អ្នកការរបស់គឺដូចតែអ្នកគ្នាក៏ដឹងគឺបែបដាំទឹកឲ្យសុះមីអ្ហ៎គឺដាំទឹកឲ្យសុះមីនេះមកដាំទឹកពេលយើងមកយកនេះមកសុះមីតពេលយើងអង្គចាំអាទឹកយើងទៅយើងមកហែកនេះញាត់ថាមីខ្មៅមានអារម្មណ៍ថាវាអញធ្វើបាបពេកយើងឲ្យខំមីនេះមកហើយដាក់កូនយើងដាក់ដាំខ្លួនមានទឹកទេណាអូខេទឹកពុះហើយយើងក៏ដាក់អុយមីចូលតាតាដាក់មីចូលហើយមកវារីកយើងសុខវាឡើងអូខេយើងក៏ថាមីយើងគណាឬក៏យើងក៏ស្រង់វាឡើងវាមានតែដល់តឯងណាសិនយើងមានចានណាហើយស្រង់មកហេបាត់គេហើយយើងក៏ស្រង់វាបរមីយើងមីយើងរីកហើយវ៉ាតាដាវ៉ាយក្រៅណាយើងបានមីហើយតែអ្វីយើងធ្វើបន្តមកគឺការដាំយកទឹកដោះគោហ្នឹងមកដាក់ឲ្យវាក្តៅហើយមកយើងដាក់រ៉ូឌីចូលក្នុងផងណាកាលាស់ដុំបានហើយកុំឡើយមកដុំពេកអណត់ដមៃអណត់ដមៃនឹងមានចិត្តណត់គេទៀតធ្វើចឹងហ្នឹងយើងមិនដាក់វាយកវាមកដាក់កម្ដៅយើងមានថាទឹកមកគោមកប្រអប់វាតិចពេកហើយយើងមកថែមកប្រអប់ទៀតម៉ែនេះខំថាពេញយ៉ាងតាំងចិត្តហ្មងអាយ៉ាតាមកទៅវិញទៅណាមែនអត់ធំធឹកទេបន្តមកយើងក៏រត់ទីតួឯងរបស់យើងថ្ងៃនេះចង់ដឹងដល់ហើយដាក់ដុំហ៎អូមកដុំវាមានធំណាដុំវាព្រោះថាវាស្មានតែមកប្រអប់វាមកដុំធំតែមាន2ដុំហ្នឹងដាក់មកដុំវាហ្នឹងព្រោះថាវាជាពាក់កណ្ដាលអូ my god oh my god I can't wait to see ទៅដាយ៉ាក៏វាឲ្យអាដុំនឹងវាបែកខ្ញុំក៏ថាគាត់ទៀតឆ្ងាញ់ព្រោះថាមីក៏ឆ្ងាញ់ដុំសុកក៏ឆ្ងាញ់វាមិនដែរមិនឆ្ងាញ់មិនបានទេវាបានវាបែកអស់ចឹងហើយយើងក៏ដាក់យើងក៏ដាក់មីយើងចូលទៅពេលវាបែកអស់ហើយដាក់ចូលទៅខ្ញុំត្រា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 មិនថាប៉ុណ្ណឹងបានហើយយើងក៏យកមីចេញមកពេលនេះដៃមិនតែមកចេះរៀងធ្វើយ៉ាងម៉េចទៅស
ុំទៅនេះសុំទៅតាំងចិត្តគៀបមីចេញមកអឺខ្ញុំភ្លេចប្រាប់ថាគ្រឿងនៅក្នុងមីហ្នឹងយើងដាក់វាលាយចូលអស់យើងដាក់គ្រឿងតាមពីក្រោយវ៉ា so creamy it can turn out good right ខ្ញុំចង់ថាតែអាម៉ៃជឿមកបាទអត់ហ៊ានសាកអីថ្មីថ្មីបាទចង់ឲ្យសាកនេះចាំថាអត់ហ៊ានទេសាកតែឯងហើយបាទចង់ឲ្យថាតែថាធ្វើមកបោកអាម៉ៃថាអឺខ្ញុំមានហូបបាទមីបាទដាក់ cheese អីយ៉ាងហ្នឹងហ่าមើលថាមកជិះឈីសអីបោកអាម៉ៃថា cheese ហ្នឹងវាអត់វាអត់ទៅអីគេអត់ពីងទេ now we get it បាទយើងមកដាក់ធ្វើនេះគេហៅ sauce របស់មីដែលមាននៅក្នុងមីហ្នឹងយើងមកដាក់ក៏សែតណៃរកគួរអីខ្លះហើយអ្វីដែលយើងមិនអាចខ្វះបាននោះគឺជាសមព្រោះហើយយើងត្រូវច្របល់វាចូលគ្នាយូរទៅបាននេះក៏ច្របល់វាណាណាណាអមៃលេងដឹងហើយថាយើងដាក់អូដាក់នេះចូលអមៃលេងដឹងហើយថាយើអានេះវាក្លិនវាខ្លាំងហ៎វាឡើងបាត់ក្លិនទុំញ៉ាំបាត់អីហ្នឹងបាត់ក្លិនបែបនេះបាត់អីហ្នឹងអូខេដល់ពេលយើងបានមីនេះហើយត្រូវហើយយើងក៏យកប្រអប់នេះមកដាក់ព្រោះថាអីនៅធ្វើការអញ្ចឹងហើយអីអត់ដៃមកហូបដឹងរសជាតិនៅផ្ទះយើងបានអញ្ចឹងហើយយើងក៏ដាក់ប្រអប់នេះមកដឹងដល់ហើយបន្តមកយើងក៏ដាក់ seasoning ដោយគេសារាយសារាយសារាយដាក់សារាយចូលហើយយើងនៅមិនសាកទេយើងឲ្យអមៃសាកមុនគេយើងមិនសាកហូចតែខាតតាតាមី special បាទ special វាតែគេថាយើងនឹងធ្វើបែបនេះដែរ special អមៃចាំមើលថាពេលអមៃបានហូបហើយនឹងមាន reaction មកមិនយកខ្ញុំថតឲ្យមើលបាយបាយធ្វើឲ្យសាកលបងមីតែដាប់ប៉ុណ្ណាតែគ្រឿងវាមានអីគ្រឿងចាំតែមិនគ្រឿងវានិយាយចូលឈួយដល់ហើយខាងអមមៃហើយបែបនេះដៃមិនតែមកចេះរៀងធ្វើយ៉ាងមិនទៅយើងដាក់រ៉ូទីតែរ៉ូទីយើងឆាញ់មែនតើមីចេញថ្មីអ่ะរសជាតិនោះរសជាតិហាល់ដែរហ្នឹងតែគាត់វាមានដៃចូលក្នុងហ្នឹងបន្តិចវាតែចង់ឲ្យសាក់មកទៀតមកទៀតចង់គាត់មកតែបាត់ចូលក្នុងអតិកម្មបាក់ហៅអត់ទៀងមិញក៏ឃើញថាតែថាអមៃបានហូបមីដែលខ្ញុំធ្វើហើយហើយដាក់រូទីតែអូខ្ញុំក៏ទៅមិនខ្វាយទៅជាអមៃខ្ញុំគិតពីខ្វាយជាអមៃខ្ញុំសំដងវាបែរទៅជាឆ្ងាញ់វិញហ่ะក៏មិនអីទេថាអមៃនឹងបានដឹងការប៉ັດពេលដែលឃើញឃ្លីបវីដេអូនេះចេញតើតែបើថាឃើញចេញទៅអមៃនឹងដឹងការប៉ັດទេបើថាអមៃពុកមកឃ្លីបនេះក៏នឹងអាយឺតចង្អោយនឹងបានរសជាតិអស់ផ្អែមហើយវាឆ្ងាញ់ហើយហ្នឹងតែហួយខ្លះបើថាជិះគ្នានេះកុំភ្លេចចុច like ចែក subscribe ផងណា